ទស្សនវិជ្ជាបងប្អូនអ្នកគ្នាបាទថ្ងៃនេះខ្ញុំនឹងពំនាំយកនៅកម្មវិធីមួយដែលវាមានភាពងាយស្រួលនៅក្នុងការប្រើប្រាស់នៅក្នុងទូរស័ព្ទដៃរបស់យើងគឺវាស្រដៀងគ្នាទៅនឹងកម្មវិធី Excel បាទបងប្អូនដឹងហើយថាកម្មវិធី Excel គឺគេងាយស្រួលប្រើនៅក្នុងកុំព្យូទ័រទេបាទតែបើសិននៅក្នុងទូរស័ព្ទដៃគឺវាមានលក្ខណៈពិបាកបន្តិចបាទពិបាកបន្តិចប៉ុន្តែកម្មវិធីនេះគឺបើសិនជាយើងប្រើនៅក្នុងទូរស័ព្ទដៃគឺវាមានភាពងាយស្រួលបាទគឺអាចធ្វើបងប្អូនមានលក្ខណៈងាយស្រួលជាងកម្មវិធី Excel បាទកម្មវិធីនោះមានឈ្មោះថាកម្មវិធី Sheet នេះបងប្អូនកម្មវិធី Sheet អញ្ចឹងហើយបងប្អូនអាចបានវាតាមរយៈ App Store នេះយើង search វានៅក្នុង App Store មកហើយបើ Android អានឹងយើងរកវានៅក្នុង Play Store បាទ Android ក៏អាចប្រើបានដែរអញ្ចឹងហើយយើងវាយពាក្យ Sheet បែបនេះមកតោះមកយើងចុច search យើងឃើញបាននេះឃើញខាងលើគេតែម្ដងនេះ Google Sheet ដោយសារតែខ្ញុំ download ហើយខ្ញុំមិនបាច់ download ទេតែបងប្អូនត្រូវតែ download ថ្មីបាទបន្ទាប់ពី download មកបងប្អូន open វាទៅនេះ open វាមកគឺវាចូលទៅក្នុងកម្មវិធីនឹងតែម្ដងបន្ទាប់ពីបងប្អូនចូលទៅក្នុងកម្មវិធីនឹងហើយគឺវាឲ្យបងប្អូន sign in email Gmail បងប្អូនចូលហើយបាទព្រោះវាងាយស្រួលសម្រាប់ឲ្យបងប្អូន log in នៅក្នុងទូរស័ព្ទផ្សេងគឺឯកសារនឹងគឺអត់បានទេមានន័យថាវា Google Sheet អញ្ចឹងហើយឯកសារនឹងមិនបាត់ទេបាទដើម្បីប្រើប្រាស់វាបងប្អូនគ្រាន់តែចុចវាលើសញ្ញាលេខបូកនៅខាងក្រោមហើយខាងស្ដាំដៃហ្នឹងខាងក្រោមសញ្ញាលេខបូកហ្នឹងចុចវាមកវាមាន2វាឲ្យយើង choose template ដែលគេឲ្យស្រាប់អញ្ចឹងមួយទៀតគឺយើងបង្កើតថ្មីបើយើងមិនចង់បង្កើតថ្មីយើងជ្រើសរើសពាក្យលើកន្លែង choose template ហ្នឹងមកចុចហ្នឹងមកវាមាន template ជាច្រើនបងប្អូនអាចរើសតាមចំណង់ចំណូលចិត្តមានដូចជា to do list no bucket អីមកកណោនេះ monthly bucket មកកណោមាន calendar អីមកកណោបងប្អូនរើសតាមសេរីកៃបាទគឺបងប្អូនស្រឡាញ់អីបងប្អូនយកហ្នឹងទៅបើមិនចឹងទេបើបងប្អូនមិនពេញចិត្តឬក៏ស្រឡាញ់ template តែគេឲ្យបងប្អូនអាចបង្កើតថ្មីខ្លួនឯងនេះចេញមកវិញមកយើងចុចសញ្ញាលេខបូកសាមីយើងយកពាក្យ new spreadsheet ហ្នឹងហើយនេះបង្កើតថ្មីហើយយើងដាក់ឈ្មោះមកខ្ញុំដាក់ឈ្មោះ A មួយមកហើយដាក់ create នេះគឺវាចែកឲ្យបងប្អូននេះซูមអីមិនពិបាកទេនេះស្រួលមែនតើបងប្អូននេះគឺអាចប្រើបានមកសេរីទៅតទៅខ្ញុំសរសេរណានេះនៅខាងក្រោមខ្ញុំសរសេរមកយើងដាក់ពាក្យសួស្ដីនេះសួស្ដីតោះមកយើងចុចសញ្ញា tick ចាំមកនេះឃើញទេវាមានស្នាប់ហើយនេះដោយសារតែយើងបរិយាមកមើលវាមកនេះអស់មកក្រៅទេនេះសួស្ដីវាអត់នៅខាងក្តារទេអញ្ចឹងយើងចុចលើពាក្យខាងក្តារនេះខាងក្រោមហ្នឹងខាងក្តារលើមកឃើញសួស្ដីបងប្អូននេះយើងអាចដូរពណ៌ដូរអីមកសេរីតែម្ដងនេះដូរពណ៌យើងទៅដាក់ពណ៌បៃតងក៏បានដែរពណ៌អីក៏បានដែរយើងចង់ដាក់ពណ៌អីក៏បានដែរនេះបាទអញ្ចឹងមកគឺកម្មវិធីយើងគឺស្រួលប្រើមែនតើបាទអាចជំនួស Excel បាន 100% បាទព្រោះអីយើងកម្មវិធីហ្នឹងគឺវាស៊ីstorage វាស៊ីទំហំ megabyte វាតិចមែនតើអញ្ចឹងហើយបងប្អូនអាច download បានហើយដល់មកតពីបងប្អូនធ្វើហើយបងប្អូនអាច save វានេះ save វាមកនេះ create វាជា file PDF អីក៏បានដែរនឹងយើងអាច save ជា copy link copy ឲ្យគេមើល file របស់យើងក៏បានដែរបាទគឺមានភាពងាយស្រួលមែនតើបាទហើយចំណេះដឹងរបស់ខ្ញុំគឺមានតែប៉ុណ្ណេះទេបាទបើសិនជាបងប្អូនពេញចិត្តជួយចុច subscribe ម្នាក់មួយផងដែរដើម្បីទទួលបាននៅវីដេអូថ្មីខាងក្រោយទៀតបាទសូមអរគុណច្រើន